อบเที่ยวไหมชอบเที่ยวไหมចូលចិត្តដើរលេងអត់ចូលចិត្តដើរលេងអត់จะเที่ยวในประเทศหรือนอกประเทศจะเที่ยวในประเทศหรือนอกประเทศតើចូលចិត្តដើរលេងក្នុងប្រទេសឬក៏ក្រៅប្រទេសถ้าเที่ยวชอบคนเยอะหรือว่าชอบเที่ยวคนเดียวถ้าเที่ยวชอบเที่ยวคนเยอะๆหรือชอบเที่ยวคนเดียวถ้าបើសិនជាដើរលេងតើចូលចិត្តដើរលេងបែបមានគ្នាច្រើនឬក៏ចូលចិត្តទៅដើរលេងតែម្នាក់ឯងไปเที่ยวกับครอบครัวไปเที่ยวกับครอบครัวแปลថាទៅដើរលេងជាមួយគ្រួសារไปเที่ยวกับเพื่อนไปเที่ยวกับเพื่อนទៅដើរលេងជាមួយមិត្តភ័ក្តិถูกកន្លែងនេះគឺសំដៅទៅលើពាក្យថាគ្រប់ឧទាហរណ៍ทุกคนแปลថាគ្រប់គ្នាทุกเวลาគ្រប់ពេលវេលាทุกครอบครัวก็คือគ្រប់គ្រួសារทุกครั้งជារៀងរាល់លើកทุกสถานการណ៍គឺគ្រប់ស្ថានភាពច្រើនអ្នកភាសាថៃគេនិយាយថាหลายคนច្រើនអ្នកหลายคนឧទាហរណ៍ไปกี่คนពេលនេះគេសួរថាទៅប្រមាណអ្នកไปหลายคนอยู่แปลថាទៅច្រើនអ្នកដែរหลายสิ่งក៏ប្រែថាជាច្រើនរឿងหลายสิ่งជាច្រើនរឿងหลายយ៉ាងជាច្រើនយ៉ាងหลายបែបជាច្រើនបែបโชคดีนะแปลថាសំណាងល្អណាโชคร้ายសំណាងអាក្រក់ฉลาดแปลថាฉลาดโง่แปลថាល្ងងคนรวยអ្នកមានคนจนអ្នកក្រราคาถูกតម្លៃថោកราคาแพงតម្លៃថ្លៃគ្រូបង្រៀនคุณครูครูពេទ្យคุณหมอអ្នករកស៊ីឬអ្នកជំនួញគេប្រើពាក្យថាนักธุรกิจអាជីវករភាសាថៃគេនិយាយថាค้าขายนักค้าขายអ្នកស្រែชาวนาអ្នកចំការชาวไร่បុគ្គលិកក្រុមហ៊ុនយើងអាចនិយាយថាพนักงานบริษัทกรรมករយើងអាចនិយាយថាកម្មករគីពាក្យនេះយើងយកទៅប្រើប្រាស់បានជាមួយនឹងប្រយោគជាច្រើនប៉ុន្តែថ្ងៃនេះអ្នកគ្រូលើកតែប៉ុន្មានពាក្យប៉ុណ្ណោះឧទាហរណ៍ពាក្យថាគីคนแปลថាប៉ុន្មានអ្នកគីបាតប៉ុន្មានបាតឬប៉ុន្មានប្រាក់សម្រាប់ភាសាថៃណាគីបាតក៏គឺមានន័យថាតើប៉ុន្មានលុយឧទាហរណ៍ថាយើងទិញអវ៉ាន់គេហើយយើងចាប់អវ៉ាន់នេះមកปุ๊บพี่คะอันนี้กี่บาทគឺប្រែថាបងអានេះតម្លៃប៉ុន្មានជាទូទៅអ្នកទាំងអស់គ្នាប្រកាសជាឮតែពាក្យថាพี่คะอันนี้ราคาเท่าไหร่តម្លៃប៉ុន្មានប៉ុន្តែប្រយោគដែលគេជាប់ស្និទ្ធនៅក្នុងការប្រើប្រាស់ទូទៅគឺរាខាគីបាតคะរាខាគីបាតក៏បានឬយើងសួរថាអានេះគីបាតក៏បានដូចគ្នាប្រែថាអានេះតម្លៃប៉ុន្មានគីเดือนឧទាហរណ៍คุณไปทำงานในเมืองกี่เดือนคุณไปทำงานในเมืองกี่เดือนแปลថាតើអ្នកឬបងឬប្តីឬអូន
ទៅធ្វើការនៅទីក្រុងប៉ុន្មានខែគីពីប្រែថាប៉ុន្មានឆ្នាំឧទាហរណ៍ไปอยู่ประเทศไทยกี่ปีคะไปอยู่ประเทศไทยกี่ปีคะប្រែថាតើអ្នកទៅនៅប្រទេសថៃប៉ុន្មានឆ្នាំគីវ៉ាន់ប៉ុន្មានថ្ងៃឧទាហរណ៍คุณไปเที่ยวต่างจังหวัดกี่วันคะคุณไปเที่ยวต่างจังหวัดกี่วันคะតើអ្នកទៅដើរលេងនៅឯខេត្តប៉ុន្មានថ្ងៃនេះគឺជាប្រយោគដែលពាក់ព័ន្ធជាមួយនឹងគីប៉ុន្តែមានច្រើនមែនទែនបើសិនជាអ្នកទាំងអស់ទៅ search ជាមួយពាក្យថាគីដែលសរសេរកកៃស្រៈអ៊ីម៉ៃអេចយើងនឹងឃើញប្រយោគជាច្រើនដែលអាចយកមកភ្ជាប់ជាមួយនឹងប្រយោគនេះបាន